ហើយការពីថ្ងៃប្រសិទ្ធមិញបាទនៅទីក្រុងប៉ារីសប្រទេសបារាំងក៏ក្រុមការងាររបស់យើងនៃចលនាអំណាចពលរដ្ឋហ្នឹងបានទៅលើកទង់ជ័យសាធារណរដ្ឋបាទនៅចំពោះមុខស្ថានទូតខ្មែរនៅប្រទេសបារាំងបាទដូច្នេះនេះគឺជាមោទនភាពមួយនៅប្រទេសអាមេរិកគឺជាឆ្នាំទី2បាទដែលយើងគោរពធ្វើទិវាសាធារណរដ្ឋ18មីនានៅប្រទេសបារាំងគឺជាលើកទី1 ដែលក្រុមការងាររបស់ចលនាអំណាចពលរដ្ឋបានលើកទង់ជាតិសាធារណរដ្ឋនៅប្រទេសបារាំងហើយឆ្នាំក្រោយគឺថាយើងនឹងមានក្រុមចលនាអំណាចពលរដ្ឋលើកទង់ជាតិសាធារណរដ្ឋនៅប្រទេសអូស្ត្រាលីនិងនិវស៊ីឡង់ទៀតដោយសារឆ្នាំនេះយើងរៀបចំអត់តាន់ដូច្នេះឆ្នាំនេះទៅឆ្នាំក្រោយនិងឆ្នាំក្រោយៗទៀតគឺថាចលនាអ្នកសាធារណរដ្ឋនិយមក្រុមទួងអ្នកសាធារណរដ្ឋគឺថាយើងនឹងធ្វើឲ្យគ្រប់ទិសទីបាទ នេះគឺជាសម្លេងពិតរបស់យើងគឺជាកាយវិការពិតរបស់យើងគឺជាគោលនយោបាយពិតរបស់យើងនិងជាសេចក្តីក្លាហានពិតប្រាកដរបស់យើងដែលខុសអំពីក្រុមឱកាសនិយមមួយចំនួនបាទដែលប្រកាសខ្លួនថាខ្លួនជាអ្នកសាធារណរដ្ឋថាខ្លួនជាអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យសេរីក៏ប៉ុន្តែការពិតសាធារណរដ្ឋតែលើបបោមាត់សាធារណរដ្ឋគ្រាន់តែជាការបន្លំដើម្បីជាការបោកប្រាស់ប៉ុន្តែដល់ពេលការពិត មកជ្រោងទងសាធារណរដ្ឋប្រកាសគ្រប់ថ្ងៃដែលជាថ្ងៃសំខាន់របស់សាធារណរដ្ឋគឺថាអត់មានអស់លោកទាំងអស់ហ្នឹងគឺថាចេញមុខចេញមាត់មកធ្វើទេសំបីតែអស់លោកមួយចំនួនដែលធ្លាប់បានវិជ័យខ្លួនឯងថាខ្លួនជារដ្ឋមន្ត្រីសាធារណរដ្ឋខ្លួនជានាយកទាហានសាធារណរដ្ឋណាខ្លួនគឺជាអ្នកផៃឡុតសាធារណរដ្ឋណាធ្លាប់ប្រឆាំងយួនធ្លាប់វាយប្រហារយួនប៉ុណ្ណាប៉ុន្តែពេលនេះពិតប្រាកដគឺអត់មានទេដូច្នេះ ត្រឡប់ទៅវិញគឺថានៅពេលនេះគឺជាដំណាក់កាលដែលខ្មែរគ្រប់គ្នាគឺថាត្រូវតែកំណត់ឲ្យច្បាស់ថាខ្លួនឯងធ្វើអ្វីហើយខ្លួនឯងនៅកន្លែងណាបាទសម្រាប់ពូខ្ញុំដោយវ័យរបស់ខ្ញុំគឺបងប្អូនដឹងហើយគឺខ្ញុំជាក្មេងជំនាន់ក្រោយទេគ្រាន់តែមានពពាក់បរោះមានឪពុកម្ដាយនិងមានក្រុមគ្រួសារជាដូនជាតាគឺជាអ្នកប្រយុទ្ធមិនដែលធ្លាប់មានអ្នកធ្វើធំធ្វើនយោបាយធ្វើកងសៃនឹងគេទេប៉ុន្តែអ្នកលីកំភ្លើងប្
ពីកសែងសថៃគេមិនសូវស្គាល់ទេបាទពីព្រោះអ្នកសាធារណរដ្ឋឬក៏អ្នកនយោបាយមួយចំនួនគេស្គាល់ពីច្រើនតែម៉ៃពកដែលមកពីខាងកម្ពុជាក្រោមប៉ុន្តែកសែងសដែលជាចលនាតបសាធារណរដ្ឋរឹងមាំខ្លាំងក្លាហើយដល់ប្រយុទ្ធដល់ដំណាក់ឈាមចុងក្រោយណាតាមមានបន្ទាយកសែងសមួយចំនួនគឺថាប្រយុទ្ធរហូតដល់ ប្តីឪពុកដែលជាអ្នកកាន់ទាហានស្លាប់ទៅនៅសាលប្រពន្ធឬក៏កូននឹងគឺថាកាន់ប្រយុទ្ធចុងក្រោយខ្ញុំសូមរំលឹកអំពីប្រទីកសែងសពីរដែលប្រទីកសែងសមួយជាប្រទីកសែងសរបស់ឪពុកខ្ញុំនៅខាងកំពង់កាជិះខេត្តកំពង់ឆ្នាំងបាទហើយប្រទីកសែងសមួយទៀតគឺជាប្រទីកសែងសររបស់ឪពុកធំខ្ញុំនៅខាងបសិទ្ធជាប់កំពង់ធំអត់ជាប់នៅទីក្រុងភ្នំពេញ បាទគឺប្រយុទ្ធដល់សំណាក់ឈាមចុងក្រោយគឺថាតាំងប្រពន្ធទាំងកូនចេញមកប្រយុទ្ធដល់ចុងក្រោយបំផុតអស់ក្របគឺយកចំពោះទុកទៅចាក់ប្រយុទ្ធគ្នាទៀតណាប៉ុន្តែនេះមិនមែនថាការរំលឹកនេះគ្រាន់មិនមែនថាជាការរំលឹកតែចំពោះអួតឲ្យរឿងកសែងសតទេប៉ុន្តែកងទ័ពដតីទៀតនៅក្នុងក្រមខ្មែរសេរីនៅក្នុងក្រមម៉ៃហ្វកនៅក្នុងក្រមរដ្ឋទីទៀតដែលជាអ្នកសាធារណរដ្ឋនិយមក៏ប្រយុទ្ធដល់ចុងក្រោយដែរ ក៏ប៉ុន្តែខ្ញុំដឹងគ្រាន់តែអ្វីដែលជាប្រវត្តិរបស់ក្រុមគ្រួសារគឺខ្ញុំដឹងប៉ុន្តែខាងប្រទេសទៀតគឺយើងកំពុងសិក្សាធ្វើការស្រាវជ្រាវទាំងអស់គ្នាដូច្នេះខ្ញុំយល់ថារបស់8មីនាឆ្នាំ70នេះគឺជាព្រឹត្តិការណ៍សំខាន់សម្រាប់ខ្មែរគ្រប់ទិសទីទាំងអស់ពីព្រោះពួករាជានិយមសាធិភូមិដែលគេរត់ចោលប្រទេសគេទុកប្រទេសយើងឲ្យយួនឈ្លានពានណាគេនាំស្ត្រីចូលពេញស្រុកហើយគេរត់ចោលប្រទេសដល់ពេលយើងរៀបចំ ระบอบมวยดาลดาลดาลตรังเตรียมสุพีเวียนการบอชนาวมีรัฐบาลนะตรังเตรียมกิทายยืนทวีรัฐประหารตั้งแต่เกิดเกิดรัฐจ้าวประเทศกิทายยืนทวีรัฐประหารพวกกงมันนี่ยวนพวกกงมันนี่ดาลจัดเลือกเป็นตกนะดาลไว้ดูรวมรวมรัฐบาลสาธารณรัฐดาวอยุติธรรมบางยืนในเยเมนเต้นจัดหนึ่งยวนคือเชื่อประเทศปีได้ดังนอมระบอบพิวรกรรมไว้ตุ่มเละระบอบสาธารณรัฐได้เชื่อระบอบสลับจับจึง ពួកចាំនឹងយួរបានរំលាមគ្នាវៃសំឡាប់ពជាប្រដ្ឋខ្មែរលើកបន្តប្រដ្ឋាភិបាលកំហមួយឲ្យសំឡាប់ពលរដ្ឋខ្មែររាប់លាននាក់ពួកនេះមានទោសធ្ងន់ណាស់ចំពោះប្រវត្តិសាស្ត្រនិងចំពោះពជាប្រដ្ឋខ្មែរដែលបាត់បង់
ប៉ុន្តែទីបំផុតគេអត់ទទួលស្គាល់ហើយគេថាដល់8មីនាឆ្នាំ73នេះឯងគឺជាថ្ងៃដែលបង្កវិនិច្ឆ័យចឹងបានយើងសរុបសេចក្តីមកពូមានមីបងប្អូនចាស់ៗជាពិសេសលោកពូទាំងអស់មួយចំនួនធំក៏ធ្លាប់ជាយុទ្ធជនក៏ធ្លាប់មានយុទ្ធមិត្តជាច្រើនដែលបានពលិកម្មដែលបានស្លាប់នៅក្នុងសមរភូមិដែលឪពុកខ្ញុំជាដូនជាតាខ្ញុំបានប្រាប់យ៉ាងច្បាស់គឺថាយើងអត់មានវ័យខ្មែរទេសម័យនោះគឺយើងវ័យយួនជាកុងដែលប្រពុកខ្ញុំជាដូនជាតាខ្ញុំបានប្រាប់យ៉ាងច្បាស់គឺថាយើងអត់មានវ័យខ្មែរទេសម័យនោះគឺយើងវ័យយួនជាកុងដែលឈានពីប្រទេសរបស់យើងដូច្នេះនេះគឺជាពេលវេលាដែលយើងត្រូវតែនិយាយឲ្យអ្នកចំនួនក្រោយបានដឹងណាឲ្យអ្នកចំនួនក្រោយនឹងយល់ថាតើឈាមខ្មែរជីវិតខ្មែរដែលបានបូជាដែលបានស្លាប់ដោយសារឧបហេតុអីណាហើយដូច្នេះអ្នកដែលគេបង្កើតព្រឹត្តិការណ៍ដល់7មេសាឆ្នាំ73 ដែលគេនាំសង្កាត់ឡើងនៅរបបខ្មែរក្រហមសម្រាប់ខ្មែររាប់លាននេះគេអត់ទទួលខុសត្រូវប៉ុន្តែយើងអ្នកបង្កើតព្រឹត្តិការណ៍ដល់8មីនាឆ្នាំ70ដើម្បីសង្គ្រោះខ្មែរដើម្បីការពារទឹកដីខ្មែរនិងដើម្បីទុកឲ្យកូនខ្មែរជំនាន់ក្រោយបានស្គាល់ថាទីតាំងប្រទេសខ្មែរនៅកន្លែងណាបើសិនជាគ្មានដល់8មីនាឆ្នាំ70ប្រហែលជាប្រទេសយើងមានវាសនាដូចប្រទេសជប៉ុនមានវាសនាដូចជាកម្ពុជាក្រោមគឺថាយួនលៀបតបាក់យកទាំងអស់ ដូច្នេះចំពោះខ្ញុំបានរស់នៅក្នុងព្រឹត្តិការណ៍នោះទេប៉ុន្តែខ្ញុំធ្វើការសិក្សាខ្ញុំស្រាវជ្រាវខ្ញុំផ្ទៀងផ្ទាត់អំពីព្រឹត្តិការណ៍ទាំងអស់នោះខ្ញុំយល់ដោយខ្លួនឯងថាអ្នកដែលប្រឆាំងដល់8មីនាគឺមានតែក្រុមពួកដល់7មេសាទេបាទដូច្នេះយើងដឹងថាដល់8មីនាជានរណាហើយដល់7មេសាជានរណាអ្នកដែលប្រឆាំងចោតប្រកាសដល់8មីនាគឺក្រុមពួកដែលទទួលស្គាល់ជ័យជំនះដល់7មេសា អ្នកដែលទទួលស្គាល់ជ័យជំនះដល់7មេសាគឺពួកយួនពួកចិននិងពួកអាយ៉ងយួនពួកអាយ៉ងចិនពីព្រោះពួកនេះទទួលស្គាល់ជ័យជំនះដល់7មេសាគឺដោយសារគេបានវាយផ្ដួលរំលំនៅរបបសាធារណរដ្ឋសេរីមួយដែលបោះឆ្នោតដោយពលរដ្ឋមានរដ្ឋសភាមានរដ្ឋាភិបាលដូច្នេះប្រវត្តិសាស្ត្រតាំងពីក្រោយពេលដែលយើងឆ្លងផុតពីអាណានិគមបារាំងតាំងពីឆ្នាំ 61 65 ខ្ញុំមិនដឹងថាលើប្រមាណខែខ្វះប្រមាណខែទេដែលយើងមិនបានធ្វើការបូកប៉ុន្តែគិតពីឆ្នាំ70ដល់73ជារួមគឺយើងមានរដ្ឋាភិបាលតែ5ឆ្នាំឯងដែលជារដ្ឋាភិបាលឯករាជ្យក្រៅពីនឹងរដ្ឋាភិបាលមុនឆ្នាំ70ជារដ្ឋាភិបាលអាយ៉ងយួនជារដ្ឋាភិបាលបំរើយួនរណបយួនក្រោយឆ្នាំ1999ចុះ73រហូតមកដល់ក្រោយឆ្នាំ1999ក៏នៅតែជារដ្ឋាភិបាលរណបយួននិងអាយ៉ងយួនដដែល ដូច្នេះទាំងអស់នេះគឺសបញ្ជាក់ថាបច្ចុប្បន្នភាពនេះបើទោះបីយើងមានកិច្ចព្រមព្រៀងក្រុងប៉ារីសមក20ដុល្លារឆ្នាំ1999ប៉ុន្តែមានអង្គការសហប្រជាជាតិចូលរៀបចំការបោះឆ្នោតនៅប្រទេសខ្មែរក៏ប៉ុន្តែគឺថាកិច្ចព្រមព្រៀងនោះគេអត់បានគោរពទេកិច្ចព្រមព្រៀងនោះគេតតចោលប៉ុន្តែគេនៅតែទទួលស្គាល់ដល់7មករាឆ្នាំ79ដែលជាថ្ងៃយួនបង្កើតរដ្ឋាភិបាលអាយ៉ងមួយនៅភ្នំពេញហើយលើកបន្ទុកពួកគេឲ្យកាន់អំណាច ដូច្នេះគេនៅតែទទួលស្គាល់ជាវាយយួនក្រុងអាណុយថាជាវាយធំរបស់គេដូច្នេះបានចលនាអំណាចពលរដ្ឋដែលយើងនិយាយយូរណាស់ហើយពាក្យថាដីខ្មែរថៃកែយួននេះដីខ្មែរថៃកែយួននេះគឺថាខ្ញុំនិយាយទាំងក្នុងប្រទេសខ្ញុំនិយាយទាំងក្រៅប្រទេសមកដល់ក្រៅប្រទេសគឺខ្ញុំបានធ្វើការនិយាយផ្សព្វផ្សាយទាំងអស់ចំពោះចលនាខ្មែរអ្នកជាតិនិយមគឺថាឲ្យយល់ថាប្រទេសខ្មែរបច្ចុប្បន្ននេះអត់មានរដ្ឋាភិបាលទេគ្រាន់តែជារដ្ឋាភិបា
ពីសេសបងប្អូនខ្មែរមួយចំនួនដែលគាត់បានមករស់នៅក្រៅប្រទេសហើយគាត់ថានៅប្រទេសខ្មែរអត់មានយួនហើយមុននេះប្រទេសយើងបានបញ្ចាំងឯកសារឲ្យឃើញណាអ្នកដែលថាស្រុកខ្មែរអត់មានយួនយើងខិតខំធ្វើវិធីសាស្ត្រយ៉ាងណាទៅប្រមាណប្រមូលរូបថតរូបភាពវីដេអូបើយើងយករូបថតគាត់ហើយយករូបថតយកមកចែកទៅខ្លាចថាអានឹងយួនមកលេងស្រុកណាដូច្នេះយើងទៅលួចថតគេយើងយករូបភាពវីដេអូយកមកបញ្ចាំងទាំងយួននៅលើទឹកយួននៅលើគោកយួននៅក្នុង នៅក្នុងផ្សារយួននៅក្រៅផ្សារគឺយើងឲ្យឃើញទាំងអស់នៅតែបងប្អូនខ្មែរយើងមួយចំនួនថាវីដេអូឯកសារភាពយន្តដែលបង្ហាញមិនមែនហ្នឹងអ្នកមួយចំនួនថាខ្ញុំហ្នឹងទៅថតពីស្រុកយួនយកមកបង្ហាញបងប្អូនអ្នកមួយចំនួនទៀតថាខ្ញុំទៅថតនៅស្រុកសៀមអីចឹងណាអ្នកមួយចំនួនទៀតថាខ្ញុំយករូបវីដេអូនេះយកមកកាត់តអីចឹងទៅដាក់ background ដាក់អីចឹងទៅយកមកកុហកគេអញ្ចឹងមកថាទាំងអស់នេះខ្ញុំចង់ឲ្យបងប្អូនខ្មែរយើងមើលឃើញការពិតហើយបញ្យលការពិតហើយអ្នកទាំងអស់ហ្នឹងគឺថាអ្នកដែលអួតខ្លួនឯងថាជាអ្នកនយោបាយសង្គ្រោះជាតិការពារជាតិស្រឡាញ់ជាតិធិបតេយ្យនេះ
hai đai nơi ta bị cào ít nón nó ăn pro môn để dây chỉ chơi khi nơi chụp khuôn mốc nữa hai bằng can pratica cũng sao bài giang chẳng ăn nơi ta bị hàng cào ít nón dùng chặt tôi ta chỉ cào nhẹ vô bài chảo và hai nét đai xa thiên na rót và can luôn hai chỉ nét xa thiên na rót còn tay mình hiên lên tung xa thiên na rót cứ chỉ nét xa thiên na rót chảo được liền và đôi chân này dây mà mang nét để chặt ra nó bê ni dây miếng nó bê ni cứ dây bật bật cọt nơi một tên mà răng pin mà sao mấy và cứ tham ba tập cam nơi mục sạt hàn tu mai nơi đi công Paris và dân chăm đó miền kia và hai chỉ chất sầm đẹp lại và cái do tôn tôn chiên đó ngay từ lên là chất sầm đẹp lại được bộ và tôn chiên đặt co đặt sự biên đặt nằm về ở dưới công này và ở du này giờ từ lên và bên kia dân từ ban lên tôn chiên xa thiên đó vì chất sầm đẹp lại nó sao là một thay thay một thay một phần nhẹ này và đôi chân em cao thì nâng cái đai trên được không và con trai thì môn máu nhẹ tận ao nâng ấy để lo như thế ta con chiên nhẹ xa thiên hạ đoạn con trai đã phê dừng vô tung chiên xa thiên hạ đoạn từ lớp ta mây bằng hai nhà tạc tự nhiên bảo hiến cứ ạ thiên ạ thiên được đúng quả đôi chân em cứ cọng nhẹ xa thiên hạ đoạn chào đôi chân em chạm bị phê đi to tới bị chân năm đi to tới cứ thật bị viên xa thiên hạ đoạn cho là na xa thiên hạ đoạn cứ dừng từ một cọng tung xa thiên hạ đoạn dừng tung xa thiên hạ đoạn cứ chỉ tung chê là bao nhiêu đã rơi chút từ rong phim chung chê từ hai một đoàn hai cho chỉ tung chiến đi nên chỉ tung chê là bao nhiêu nào bao nhiêu chân cứ tha pi ẩm nắng từ mông và cứ tha dương phai khai ngay đây thì cho và căn hai chỉ ngay bằng co mình sẽ cảm dương phai khai ngay đây kê liên po lê dương nè hai dương nên cứ chỉ nhận bằng ca rồi bao mai cả hôm hai dương chỉ nhận bằng ca rồi bao phần phần vì pro kỳ trang bằng ca chân phụ sang sang lên phun nên phụ công đi thì dùng chân thì dùng dương kỳ trang bằng ca chứ kỳ tháng ba còn bay đi na cho năm chân xong nó ngay đèn loa mây bằng ca thì rồi bao mai cả hôm nè đôi chân này kỳ trang bằng ca thì dương khát không chưa dương đau liên đau khát bằng hai con trai mai bằng hai con rắn mai ở vô lòng pi tầm lấy nơi ca bẹt đi cảm và nét để slap crown tung sa thiên nào đó mình men slap đòi xa để chuộc đòi xa quay sầm lấp mai như ai đi bao ổn tam đàn ai cả xa để nhiều miên ai đặt tiền nào đó cứ slap đòi xa quay yun liền biển chập bôn nhà nam mình từ đua qua con tay sẽ chặt kịp lên rồi mà xa cứ tham mình ai cài bài bán đi cùng luôn vì năm một quan ba một bay na năm một quan một buồn rơi chân sóc mà bàn pe đi và cứ miên pe rồi dắt pe sai cho buồn năm ai cả xa luôn đòi chán á kiểm xe lục phu lục ông lục ta đại si chưa từng cơ gì rung rung tây nóng mình men chỉ con top diệt mình diệt công đang bằng cấp được non chua con top sa thiên đạo đại mình hiên được tu qua cả phật đệ chỉ con top không ai sa thiên đạo được bằng cấp được non cho là na được top cả sai sơ được non cho là na top mai pho được non cho là na top mai sửa đây được nhẹ sa thiên đạo được bằng cấp để quất nơi lên sầm ma lục phu quất chỉ sắc say luôn đại mình chạy thập bên luôn quất can cẩm lên can ảo quất phải giúp cho mũi không ai rồi bây giờ chúng tôi đang phụ duyên dịch công đại truyền viên mà về Hà Nội rồi cho nên cả lần này đi dương miền ai cả xa luôn chứ lắm à miền mình toàn làm ở đây bị pro pratica đi bây mình về chỉ pratica bằng pơn bằng bay rồi chín năm mà còn chín năm đại tận học niên rồi tại được chi có cả cai rồi sẽ lại chứ lắm rồi rồi cầm nắp fossil đại bị cào đây rồi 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 mình mai rồi mình mình sẽ tập dùng một lần mấy cái bài học nơi miền chỉ vật và nét bằng cao bao cái học nơi miền chỉ vật hai cùng công tại luôn trang sờ bài miền bon sa hư ha ok group ok file bằng cùng bon tai còn đặt pet out mấy đô sầm liên bằng pet mấy prati sa mấy đôi khi chăm bàn gì chứ đọc cùng phần mê sa chăn nam một con buồn rơi chất sập răng cứ thật tăng bị chăn nam chất sập buồn mà đòn cao muối ạc non pre không ai cả hôm non pre có group đọc cùng phần mê sa ạc không ai cả hôm non sốc để vui lên phần top thì coi cùng phần mạng ra chất sập buồn máu có group đọc phần mê sa bon khu đọc cùng phần mê sa để phơi tăng bị chất sập buồn hơn đòn cao muối miền cạnh rồng miền cao nuôi mà phải bay Paris chúng ta khai đô la nơi Paris bán buộc nông bay chọc với bọn đọc bằng bây giờ tôi chứ này sẽ chạm thêm sẽ khai thêm nâng tầm nào của bọn là sao cứ nơi tài tròn chẳng khi nhóm riêng nâng nông bật tê và khi nhóm riêng nâng nông ở bọn sân công thì chúng xa thiên nào rõt bởi chiếm đất càng bởi chiếm mong rõt càng bởi chiếm cứ khi nhóm chỉ cầu sát cái áo khi nhóm cổ rút bọn đọc bằng bây giờ đi rõ chẳng tôi khúc đọc bằng bây giờ đi rõ chẳng thì khác chỉ ngay chơi chúng nè nó bảo kê từ lưu nó bảo chạy của bọn America nè đôi chân này nè đai của rốt đọc của phần đề xa cứ chỉ bố kia ta có